Okay, but Susan and Ocne, but Kenny Kuxium and Chubnet Ocne, no Marian T. Bai, but Jangai Capi Marian T. Moti P. But hiding some napa down, but then I'll be with old Tiniku, the wound with away. But I meet Marian T. Bai, Lexum, no Marian Moon, but some the young P. Capri tip, Robin Puikon Srock, Hiking and Puik Rice Rock. But Jung Puik and Pinan Kusotai, Bonpon Ike, Pollard, Tuck Yok Molu, a little tip Saban, Jung Strike Catcher. ជារបស់បងប្អូនខ្ញុំគ្រាន់តែធ្វើវីដេអូដើម្បីបង្ហាញបងប្អូនថាមួយណាដែលយើងអាចយកមកធ្វើជាអាជីវកម្មបានអូខេអញ្ចឹងពីវីដេអូមួយមេរៀនទី2ខ្ញុំបានធ្វើការប្រៀបធៀបរវាងពូជទាំងពីរហ្នឹងឥឡូវមេរៀននេះគឺខ្ញុំនឹងបង្ហាញអំពីថាតើយើងគួរជ្រើសរើសដង្កូវប្រភេទណាដែលយើងអាចបង្កើតពូជរបស់វាបានអញ្ចឹងអ្នកចិញ្ចឹមឃ្មុំបើសិនជាអ្នកនរអ្នកចង់ជោគជ័យដែលខាតគឺអ្នកនរត្រូវតែរៀនអំពីដំណាក់កាលនៃការបំប
ការចិញ្ចឹមហ្នឹងបាទបច្ចេកទេសទាំងអស់ហ្នឹងប៉ុន្តែអាយុរបស់កូនដង្កូវមួយមួយអ្នកនរគ្នាត្រូវតែដឹងអញ្ចឹងថ្ងៃនេះគឺអ្នកនរគ្នានឹងបានដឹងអំពីអាយុរបស់កូនដង្កូវការវត្តវិវត្តបាទវត្តវត្តដាក់នៃជីវិតរបស់កូនដង្កូវមួយមួយបាទដែលមាន2ប្រភេទកូនដង្កូវហ្នឹងប៉ុន្តែវានឹងកើតទៅជាឃ្មុំ3ប្រភេទអូខេបាទអញ្ចឹងជួបគ្នានៅវីដេអូនេះគុំមួយសមុខគឺវារស់នៅជាមួយគ្នាជាក្រុមជាវងហើយដែលមានការរៀបចំតាមរចនាសម្ព័ន្ធដែលសមុខនីមួយនីមួយនោះគឺមានប្រព័ន្ធគ្រប់គ្រងតែមួយកាលណាវាត្រូវគេបែងចែកភារកិច្ចហើយវាត្រូវតែសម្រេចការងារទៅតាមការបែងចែកនោះរាល់សមាជិកនៃវងនីមួយនីមួយគឺធ្វើការមិនមែនសម្រាប់ខ្លួនវាទេគឺសម្រាប់អត្ថប្រយោជន៍ពងទាំងមូលគេឥឡូវចាប់ផ្ដើមវដ្តជីវិតរបស់សត្វឃ្មុំឃ្មុំមានប្រភេទនឹងការធំធាត់ពេញវ័យផ្សេងផ្សេងពីគ្នាវដ្តនៃជីវិតរបស់សត្វឃ្មុំសំបុកនីមួយនីមួយគឺមានឃ្មុំពេញវ័យ3ប្រភេទទី1គឺមេឃ្មុំទី2គឺឃ្មុំកម្មករនិងទី3គឺដ្រូនដំណាក់កាលនៃការលូតលាស់របស់ឃ្មុំនីមួយនីមួយគឺដូចគ្នាក៏ប៉ុន្តែពេលវេលានីមួយនីមួយគឺខុសគ្នារហូតដល់វាញាស់ចេញអំពីរន្ធនៃសំបុករបស់វាវដ្តជីវិតរបស់ឃ្មុំគឺមាន4ដំណាក់កាលទី1គឺពងទី2គឺកូនដង្កូវទី3ដកដឿហើយចុងក្រោយគឺនឹងក្លាយទៅជាឃ្មុំពេញវ័យដំណាក់កាលទាំងនោះគឺត្រូវបានគេបែងចែកបន្ថែមទៀតតទៅទៅនឹងការវិវត្តរបស់ប្រភេទឃ្មុំនីមួយនីមួយវដ្តនៃប្រភេទផ្សេងផ្សេងគ្នារបស់សត្វឃ្មុំពេញវ័យដំណាក់កាលទី1គឺពងមេឃ្មុំបានឈ្ងោកក្បាលរបស់វាចូលទៅក្នុងរន្ធនីមួយនីមួយដើម្បីពិនិត្យមើលថាតើរន្ធនោះស្អាតឬនៅហើយបន្ទាប់មកគឺវាពងតែមួយនៅក្នុងរន្ធនោះពងនោះគឺមានរាងស៊ីឡាំងពណ៌សដូចជាពងរុយមេឃ្មុំពេលវាពងគឺវាពងពីរប្រភេទពងមួយនឹងក្លាយទៅជាឃ្មុំកម្មករពងមួយទៀតនឹងក្លាយទៅជាឃ្មុំឈ្មោលកាលណាវាពងជាឃ្មុំកម្មករមានន័យថាពងនោះអាចទៅជាឃ្មុំកម្មករផងហើយក៏វាអាចទៅជាស្ដេចឃ្មុំឬក៏មេឃ្មុំនៅពេលខាងមុខដែរអញ្ចឹងទំហំរន្ធនីមួយនីមួយគឺខុសគ្នាដែលមាន3ប្រភេទអញ្ចឹងបើសិនជាវាពងនៅក្នុងរន្ធតូចជាងគេគឺមានន័យថាគេខ្លាញ់កម្មកោកាលណាវាពងនៅរន្ធដែលប្រភេទទី2វានឹងខ្លាញ់ទៅជាឃ្មុំឈ្មោលហើយរន្ធដែលធំជាងគេគឺសម្រាប់ស្ដេចឃ្មុំអញ្ចឹងកាលណាវាពងនៅក្នុងរន្ធទី3មានន័យថាអាហារដែលគេបំពន់សម្រាប់កូនឃ្មុំដែលនៅក្នុងរន្ធទី3នោះគឺនឹងខ្លាចទៅជាស្ដេចឬក៏មេឃ្មុំនៅពេលអនាគតបើសិនបើវាពងនៅក្នុងរន្ធឈ្មោលរន្ធទី2ប្រភេទរន្ធទី2មានន័យថាពងនោះមិនអាចបង្កកំណើតទេបើសិនជាអ្នកទាំងអស់គ្នាយកពងនោះទៅដាក់នៅក្នុងរន្ធសែលសម្រាប់ស្ដេចគឺវានឹងមិនកើតទៅជាស្ដេចទេវានឹងកើតទៅជាឈ្មោលដដែលដំណាក់កាលនៃពងហ្នឹងគឺមាន3ថ្ងៃហើយទី1គឺសុទ្ធចាប់ផ្ដើមបញ្ឈរនៅបាតរណ្ដៅហើយបន្ទាប់មកគឺវាចាប់ដើមត្រេតម្ដងបន្តិចម្ដងបន្តិចរហូតដល់វាដេករៀបស្មើទៅនឹងបាតរុនមុនពេលវាញាស់ចាប់ដើមដល់វគ្គដង្កូវដង្កូវគឺពងវានឹងញាស់ជាដង្កូវតូចដែលបន្ទាប់អំពីវាពងបាន3ថ្ងៃពួកវាមានពណ៌សរលោងនិងកោងហើយគ្មានភ្នែកទេដង្កូវឃ្មុំកម្មករហើយនឹងដង្កូវឃ្មុំឈ្មោលពេលលូតលាស់គឺដង្កូវឃ្មុំឈ្មោលវាធំជាងដង្កូវឃ្មុំកម្មកររយៈពេលកើតជាដង្កូវគឺ5ថ្ងៃសម្រាប់មេឃ្មុំ
ហើយ6ថ្ងៃសម្រាប់កម្មករហើយនឹង7ថ្ងៃសម្រាប់ឃុំឈ្មោលអាហារដែលគេឲ្យដង្កូវទាំងនោះគឺខុសៗគ្នាដង្កូវមេឬក៏ដង្កូវស្ដេចឃុំហ្នឹងត្រូវបានគេបញ្ចុកដោយទឹកដោះពិសេសម្យ៉ាងគេហៅថាទឹកដោះស្ដេចពេញមួយដំណាក់កាលនៃវគ្គដង្កូវហើយដង្កូវឃុំឈ្មោលនិងដង្កូវឃុំកម្មករនឹងត្រូវបានគេបញ្ចុកទឹកដោះស្ដេចរយៈពេលតែ3ថ្ងៃប៉ុណ្ណោះចំណែកឯចំណីម្យ៉ាងទៀតមានលក្ខណៈដូចជាស្នូលនំអញ្ញូវាលាយជាមួយទឹកខ្មុំនិងលំអងដែលភាសាអង់គ្លេសហៅ Bee Bread ហើយនៅក្នុងរយៈពេល3ថ្ងៃឬក៏4ថ្ងៃក្រោយមកទៀតបញ្ជាក់មានន័យថាក្នុងវគ្គដង្កូវប្រហែលថ្ងៃ5ថ្ងៃ6ថ្ងៃ7ថ្ងៃមានន័យថាក្នុងរយៈពេល3ថ្ងៃដំបូងគឺកូនដង្កូវទាំងពីរប្រភេទនេះគឺត្រូវបានគេបញ្ចុកតែទឹកដោះហើយបន្តមកសល់ពេល 3-4 ថ្ងៃទៀតគឺវាត្រូវគេបញ្ចុកដោយទៅដោយនំប៉័ង Bread Bee Bread សរីរាង្គនិងខួរក្បាលរបស់វាគឺចាប់ផ្ដើមវិវត្តនៅពេលដែលកូនដង្កូវលូតលាស់ស្បែកពួកវាសវាពួកវាសស្បែកសចេញជាច្រើនដងហើយបន្តមកពីចុងក្រោយពួកវាក៏ចូលទៅដល់ដំណាក់កាលជាដង្កូវដំណាក់កាលជាដង្កូវនេះគឺមានរយៈពេល5ថ្ងៃទៅ7ថ្ងៃគឺវាអាស្រ័យទៅលើប្រភេទឃ្មុំតែពួកវានឹងคล้ายទៅជាឃ្មុំពេញវ័យដំណាក់កាលដឹកដឿដំណាក់កាលដឹកដឿគឺត្រូវបានគេហៅថាជាដំណាក់កាលមិនធម្មតាផងដែរឃ្មុំកម្មករបានបិទសន្ទះរុនក្រមួនបង្វិលខ្លួនរបស់វាឃ្មុំដែលកំពុងតែលូតលាស់នៅក្នុងរុនដោយមិនបានស៊ីចំណីនឹងបំលាស់ទីទេដំណាក់កាលដុកដឿនេះគឺមានរយៈពេល7ទៅ8ថ្ងៃសម្រាប់ឃ្មុំមេហើយ10ទៅ12ថ្ងៃសម្រាប់ឃ្មុំកម្មករនិង14ថ្ងៃសម្រាប់ឃ្មុំឈ្មោលនៅក្នុងដំណាក់កាលនេះគឺសរីរាង្គខាងក្នុងនិងផ្នែកខាងក្រៅគឺលូតលាស់ឃ្មុំពេញវ័យញាស់ចេញអំពីរុនហើយខំប្រហោងនៅផ្នែកខាងលើនៃគម្របដែលបិទជិតដើម្បីចេញមកខាងក្រៅភ្លាមៗនោះបន្តអំពីការចេញមកឃ្មុំពេញវ័យគឺមានពណ៌រាងស្លេករាងស្រាលហើយបន្តមកវាក៏ប្រែពណ៌ទៅជាចាស់ពេលវេលាសរុបដែលត្រូវបានចំណាយនៅក្នុងការវិវត្តពីពងទៅឃ្មុំពេញវ័យគឺមាន15ថ្ងៃឬ16ថ្ងៃសម្រាប់មេឃ្មុំ20ទៅ21ថ្ងៃសម្រាប់ឃុំកម្មករនិង24ថ្ងៃសម្រាប់ឃុំឈ្មោលអាយុកាលរបស់សត្វឃ្មុំពេញវ័យមានប្រភេទផ្សេងៗខុសពីគ្នាមេឃ្មុំគឺអាចរស់បានរយៈពេលពី2ឆ្នាំទៅ5ឆ្នាំសម្រាប់រយៈពេល6សប្តាហ៍ទៅ5ខែឃ្មុំកម្មករនិងឃ្មុំឈ្មោលអាចរស់បានជាមធ្យមគឺ2ខែសបុកដែលមានសុខភាពល្អគឺមានឃ្មុំ3ប្រភេទផ្សេងៗគ្នាវាប្រកាន់តួនាទីយ៉ាងជាក់លាក់នៅក្នុងសបុកនីមួយៗគឺមានមេឃ្មុំតែមួយប៉ុណ្ណោះដោយមិនគិតអំពីវងតូចឬក៏ធំមេឃ្មុំគឺជាអ្នកពងតែមួយគត់នៅក្នុងសម្បុកដូច្នេះវាគឺជាម្ដាយនៃសត្វឃ្មុំទាំងអស់នៅក្នុងសម្បុកមេឃ្មុំគឺមានទំហំធំជាងកម្មករនិងឃ្មុំឈ្មោលហើយមានរាងទ្រវែងនិងភ្លឺរលោងមានរាងមូលនិងក្បាលតូចមេឃ្មុំគឺមានតំណិចតូចមួយនៅចុងពោះរបស់វាដែលត្រូវបានប្រើសម្រាប់ប្រយុទ្ធជាមួយនឹងមេឃ្មុំដទៃទៀតប្រសិនបើវាកើតនៅក្នុងពេលទន្ទឹមគ្នានៅពេលដែលមេឃ្មុំចាប់ផ្ដើមកើតមកភ្លាមគឺមានទំហំតូចជាងមេមិនទាន់បន្តពូជហើយបំលាស់ទីយ៉ាងលឿនពីផ្លិតមួយទៅផ្លិតមួយចំណែកឯមេឃ្មុំដែលបានបន្តពូជហើយគឺមានពោះធំនិងរំកិលខ្លួនយឺតៗសាក់ឃ្មុំឈ្មោលគឺធំជាងឃ្មុំកម្មករមានសម្បុរខ្មៅនិងមានរោមនៅត្រង់ពោះចំពោះឃ្មុំឈ្មោលនៅក្នុងមួយសម្បុកគឺអាចកើនឡើងក្នុងកំឡុងពេលដែលសម្បូរទឹកឃ្មុំឬក៏សម្បូរចំណីនៅក្នុងសម្បុកវាឃ្មុំឈ្មោលបានចំណីពីកម្មករបញ្ចុកវាគឺវាមិនចេះស៊ីដោយខ្លួនឯងទេជាទូទៅឃ្មុំមួយសម្បុកគឺមានឃ្មុំឈ្មោលចន្លោះពី200ទៅ500ក្បាលឃ្មុំកម្មករគឺជាញីទាំងអស់ដែលកើតចេញអំពីពងដែលអាចបង្កកំណើតបានឃ្មុំកម្មករគឺមានទំហំតូចជាងគេនិងមានឆ្នូតពោះពណ៌លឿងនិងខ្មៅឃ្មុំកម្មករគឺជាក្រុមដ៏សំខាន់នៅក្នុងសម្បុកដែលមានចំនួនពី60,000ទៅ70,000ក្បាលអូខេបាទសួស្ដីដូចដែលអ្នកនរគ្នាបានជ្រាបសាប់ហើយអ្វីដែលខ្ញុំបានរៀបរាប់កន្លងមកនេះដោយមានរូបវីដេអូបាទហើយវីដេអូនេះគឺខ្ញុំដកស្រង់ចេញអំពី YouTube មកទេបាទមានបានថតខ្លួនឯងទេបាទជាការស្មោះត្រង់ណាអញ្ចឹងខ្ញុំបានបង្ហាញអ្នកនរគ្នាឲ្យអំពីដំណាក់កាលនៃការលូតលាស់របស់កូនដង្កូវមួយមួយរបស់សត្វឃ្មុំបាទអញ្ចឹងសម្រាប់មេរៀនក្រោយៗទៀតខ្ញុំនឹងបង្ហាញអំពី
ការធ្វើការបាទបង្ហាញអំពីទូនីតិរបស់សត្វឃ្មុំនីមួយៗថាតើវាធ្វើអ្វីខ្លះនៅក្នុងសម្បុករបស់វាបាទអញ្ចឹងនេះគឺជាមេរៀនទី3ហើយអ្នកនរគ្នានឹងជួបគ្នានៅមេរៀនក្រោយបាទតកតងទៅនឹងទូនីតិរបស់សត្វឃ្មុំនីមួយៗនៅក្នុងសម្បុកអូខេបាទអញ្ចឹងឲ្យចាំជួបគ្នានៅវីដេអូក្រោយហើយសម្រាប់អ្នកដែលថ្មីអត់តបានស្គាល់ channel របស់ខ្ញុំបាទមិនតបាន subscribe សូមធ្វើ subscribe បើសិនជាអ្នកនរគ្នាចង់តាមដានអំពីមេរៀននៃការចិញ្ចឹមឃ្មុំបាទអញ្ចឹងនៅក្នុងនេះគឺខ្ញុំមិនព្រមតែចែករំលែកអំពីការចិញ្ចឹមឃ្មុំទេខ្ញុំចែករំលែកអំពីប្រភេទនៃទឹកឃ្មុំបាទខ្ញុំចែករំលែកអំពីការជ្រើសរើសនៃទឹកឃ្មុំហើយខ្ញុំក៏បានបង្ហាញអំពីរបៀបនៃការលក់ទឹកឃ្មុំផងដែរបាទអញ្ចឹងវីដេអូនេះគឺសំខាន់សម្រាប់អ្នកដែលចូលចិត្តឃ្មុំចូលចិត្តទឹកឃ្មុំបាទអញ្ចឹងគួរតែពិចារណាទៅលើការ Subscribe ហើយនឹងតាមដាននៅមេរៀនក្រោយៗអូខេបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយ